ប្រគំក្រមក្រែលឺសមិនតរងំតន្ត្រីភិរមណាប្រគំក្រមក្រែ បងប្អូនអានេះខ្ញុំអត់បានបើក bass bass boost ទេណាបងប្អូនទេបើខ្ញុំបើក bass boost មួយទៀតបុកខ្លាំងជាងនោះទៀតបងប្អូនទាំងគ្នាហើយអានេះទៅ42ដុល្លារ40វ៉ាត់តែសំឡេងវាញាក់សាច់បងប្អូនទាំងគ្នាថ្មវិញ20ម៉ោងមានប្រព័ន្ធការពារទឹក IPX7 អាចដើរទៅក្រៅផ្ទះមកឆ្ងាញ់គឺអត់ធត់និយាយទៅគឺអត់ខ្លាចទឹកទេបងប្អូនទាំងគ្នាបាទជ្រលក់ទឹកបានលេងចូលលេងយកចូលឆ្នាំខ្មែរក៏បានដែរបងប្អូននេះហើយមាន TWS Plus អាច share ជាមួយ X Double Series ក៏បានដែរបងប្អូនទាំងគ្នាឥឡូវយើង play បន្តតិចទៀតខ្ញុំបាសបើក bass boost ឲ្យបងបងប្អូនទាំងគ្នាបានស្ដាប់ណា ប្រស្រីទាំងក្រងចាំក្មេងចូលពីខ្មា បងប្អូននិយាយទៅអានេះគឺប្រភេទ outdoor ទៅចាក់ indoor នេះសំឡេងវាបុកអត់ខ្ទោអត់អត់បុកតបថប់ថប់ទេបងប្អូនគ្នាធានាឲ្យហ្មងបុកអត់ថប់ទេបុកសតុនហ្មងអានេះនៅខាងក្រៅបុកខ្លាំងនៅខាងក្នុងបុកសតុនហើយនៅក្នុងផ្ទះគឺវាធ្វើសំឡេង EQ មកច្បាស់មែនតើឡើងម៉ត់ឡើងច្បុតឡើងដុតឡើងច្បាស់ហ្មងបាទអូយអែមមែនតើបងប្អូនគ្នាសម្រាប់មកគ្រាប់នេះខ្ញុំឲ្យ10លើ10បងប្អូនគ្នាតម្លៃ42ដុល្លារបងប្អូនគ្នាថ្ម20ម៉ោងបាទ បើមកកបវាបាន9ទៅ10ម៉ោងដែរអូយកម្រិតនេះហៅថាកាន់ថ្មខ្លាំងណាស់បងប្អូនអរគ្នាហើយតម្លៃទៅ42ដុល្លារបងប្អូនអរគ្នា Yes បាទស្អាតមែនតើហើយអាចដាក់តាមកតាបដាក់អីបានតែនេះ version របស់ក្រុមហ៊ុនបងប្អូនអរគ្នាបាទមាន serial code បាទណែដាក់តាមកតាដាក់ដាក់កប៉ៅក៏បានដែរបងប្អូននេះដាក់ចូលភ្លុចភ្លុចហ្មងដាក់កប៉ៅក្រោយក៏ចូលដែរ Yes បាទដល់បងប្អូននេះត្រូវការអីតាក់តមកបើឬក៏មកធ្វើតេស្តផ្ទាល់នៅហាង K87 Store ក៏បានដែរបាទអឺមកគ្រាប់នេះដឹងដំណោះគ្នាពេញចិត្តតែម្ដងបាទ អានេះភ្ញៀវតេស្តច្រើនណាស់តេស្តយកតេស្តយកបាទយូពីវ